មកស្វែងយល់អំពីទីភ្នាក់ងារចារកម្មអាមេរិក CIA ទីភ្នាក់ងារចារកម្មអាមេរិកដែលមានអក្សរកាត់ថា CIA មានឈ្មោះពេញថា Central Intelligence Agency ទីភ្នាក់ងារមួយនេះបង្កើតឡើងនៅក្នុងឆ្នាំ1947 បើយើងក្រឡេកមើលអំពីប្រវត្តិនៃការកកើត CIA មានប្រភពចេញពីទីភ្នាក់ងារចារកម្មអាមេរិកសម្រាប់សង្គ្រាមលោកលើកទី2ដែលមានឈ្មោះថា OSS ឬក៏ពាក្យពេញ Office Strategic Service មុនពេលដែលមានការបង្កើតទីភ្នាក់ងារ CIA ហើយនិងទីភ្នាក់ងារ OSS ការងារចារកម្មរបស់រដ្ឋាភិបាលអាមេរិកនៅក្រៅប្រទេសហើយនិងការងារទប់ទល់ចារកម្មពីបរទេសត្រូវបានធ្វើឡើងដោយយោធាអាមេរិកនិងទីភ្នាក់ងារស៊ើបអង្កេតឬក៏ប៉ូលីសសហព័ន្ធរបស់អាមេរិកដែលយើងតែងតែឮពាក្យដែលគេហៅកាត់ថា FBI ប៉ុន្តែដោយសារតែការងារទាំងអស់នេះពុំបានប្រព្រឹត្តទៅដោយរលូននោះទេបើយើងងាកទៅមើលនៅមុនឆ្នាំ1942ការងារចារកម្មអាមេរិកដែលធ្វើឡើងដោយកងទ័ពជើងទឹកផងកងទ័ពជើងគោកផងនិងទីភ្នាក់ងារប៉ូលីសសហព័ន្ធ FBI ផងវាបានធ្វើឲ្យការងារនេះពេលខ្លះមានភាពជាន់គ្នាខ្វះការសម្របសម្រួលនិងកើតគំនិតប្រកួតប្រជែងគ្នាជាដើមតួយ៉ាងដោយសារតែមានភាពមិនចុះសម្រុងគ្នារវាងកងទ័ពជើងទឹកកងទ័ពជើងគោកប្រធានាធិបតីអាមេរិកគឺលោក Franklin D. Roosevelt មិនត្រូវបានក្រុមការងារជូនព័ត៌មានសម្ងាត់អំពីប្រទេសជប៉ុនឡើយនៅប៉ុន្មានខែមុនពេលដែលប្រទេសជប៉ុនវាយឆ្មក់មកលើមូលដ្ឋានយោធាជើងទឹកអាមេរិកនៅ Pearl Harbor កាលពីខែធ្នូឆ្នាំ1941ដោយសារតែបញ្ហានេះនៅខែមិថុនាឆ្នាំ1942លោកប្រធានាធិបតីអាមេរិក Roosevelt ក៏បានសម្រេចចិត្តនៅក្នុងការបង្កើតទីភ្នាក់ងារចារកម្ម OSS ឡើងដែលទីភ្នាក់ងារនេះបម្រើការងារនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2ហើយមានបុគ្គលិកប្រហែល 12,000 នាក់ដែលដើរតួសំខាន់នៅក្នុងការប្រម៉ែប្រមូលនិងវិភាគព័ត៌មាននៅតាមតំបន់នានានៅលើពិភពលោកដែលយោធាអាមេរិកធ្វើប្រតិបត្តិការមុនពេលដែលក្រុមសម្ព័ន្ធមិត្តរបស់អាមេរិកលើកកម្លាំងដ៏ធំសម្បើមឈ្លានពានតំបន់ឆ្នេរ Normandy កាលពីខែមិថុនាឆ្នាំ1944ក្រុមចារកម្ម OSS មានចារជនច្រើនជាង500នាក់ដែលធ្វើសកម្មភាពនៅក្នុងប្រទេសបារាំងដែលកាលនោះស្ថិតនៅក្រោមការកាន់កាប់របស់អាល្លឺម៉ង់នៅក្នុងរបាយការណ៍របស់ទីភ្នាក់ងារ OSS រួមមានទាំងរបាយការណ៍ដែលវាតម្លៃទៅលើវិស័យឧស្សាហកម្មនិងសមត្ថភាពធ្វើសង្គ្រាមរបស់អាល្លឺម៉ង់ព្រមទាំងរបាយការណ៍ដែលវាតម្លៃផ្នែកចិត្តសាស្ត្រលើមេដឹកនាំផ្ដាច់ការអាល្លឺម៉ង់គឺលោក Adolf Hitler ក្រុមការងារ OSS បានវាតម្លៃនិងសន្និដ្ឋានថាលោក Adolf Hitler ទំនងជានឹងសម្លាប់ខ្លួនប្រសិនបើអាល្លឺម៉ង់ចាញ់សង្គ្រាមហើយនៅថ្ងៃទី30ខែមេសាឆ្នាំ1945លោក Hitler ពិតជាបានធ្វើអត្តឃាតមែនគឺមួយសប្តាហ៍មុនពេលអាល្លឺម៉ង់ប្រកាសចាញ់សង្គ្រាមជាផ្លូវការបើទោះបីជាក្រុមចារកម្ម OSS បានធ្វើប្រតិបត្តិការប្រកបដោយប្រសិទ្ធភាពនិងជោគជ័យយ៉ាងណាក៏ដោយក៏ទីភ្នាក់ងារចារកម្មមួយនេះត្រូវបានរំលាយចោលក្រោមប្រធានាធិបតីលោក Harry S. Truman នៅពេលដែលសង្គ្រាមលោកលើកទី2ត្រូវបានបិទបញ្ចប់ប៉ុន្តែចូលដល់ឆ្នាំ1946មួយឆ្នាំក្រោយការរំលាយចោលចារកម្ម OSS ប្រធានាធិបតី Truman បានទទួលស្គាល់ពីតម្រូវការចាំបាច់នៃទីភ្នាក់ងារចារកម្មដែលមានការសម្របសម្រួលត្រឹមត្រូវមួយហើយលោកក៏បានសម្រេចចិត្តចេញបទបញ្ជាឲ្យរៀបចំទីភ្នាក់ងារចារកម្មដែលប្រមូលបុគ្គលិកសំខាន់ពីក្រុម OSS ឲ្យយកមកវិញហើយនៅក្នុងឆ្នាំ1947សភាអាមេរិកបានអនុម័តច្បាប់សន្តិសុខជាតិដែលផ្ដល់កំណើតឲ្យក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកដែលហៅកាត់ថា NSC ហើយនៅក្រោម NSC នោះគឺមានទីភ្នាក់ងារចារកម្ម CIA ដែល CIA របស់អាមេរិកភាគច្រើនត្រូវបានគេប្រៀបប្រដូចទៅនឹងទីភ្នាក់ងារចារកម្មរបស់សហភាពសូវៀត KGB ឬក៏ KGB ប៉ុន្តែបើយើងមើលអំពីភាពខុសគ្នារវាងទីភ្នាក់ងារចារកម្ម KGB របស់សហភាពសូវៀតហើយនិងទីភ្នាក់ងាររបស់អាមេរិក CIA វាមានភាពខុសគ្នាត្រង់ថា CIA ត្រូវបានច្បាប់សន្តិសុខជាតិអាមេរិកហាមឃាត់មិនឲ្យធ្វើសកម្មភាពចារកម្មនៅក្នុងទឹកដីរបស់សហរដ្ឋអាមេរិកផ្ទាល់ឡើយពោលគឺប្រតិបត្តិការរបស់ CIA ត្រូវតែធ្វើឡើងនៅក្រៅប្រទេសដែលវាខុសអំពីប្រតិបត្តិការភាគច្រើនរបស់ទីភ្នាក់ងារចារកម្មសហភាពសូវៀត KGB ត្រូវបានធ្វើឡើងនៅក្នុងសហភាពសូវៀតភាគច្រើនហើយប្រឆាំងទៅនឹងប្រជាជនសូវៀតផ្ទាល់ហើយ KGB ត្រូវបានរំលាយចោលនៅឆ្នាំ1991ក្រោយសហភាពសូវៀតដួលរលំបើយើងក្រឡេកមកមើលអំពីរចនាសម្ព័ន្ធគ្រប់គ្រងរបស់ CIA ទីភ្នាក់ងារមួយនេះដឹកនាំដោយនាយកម្នាក់និងនាយករងម្នាក់នៅក្នុងចំណោមអ្នក
ទាំងពីរអាចមានម្នាក់ជាមន្ត្រីយោធាហើយចូលមកដល់ឆ្នាំ2004នាយក CIA ដែលគេហៅថា Director of Central Intelligence ឬក៏ DCI មានភារកិច្ចគ្រប់គ្រងចាត់ចែងទៅលើសកម្មភាពប្រម៉ែប្រមូលព័ត៌មានសម្ងាត់ទាំងអស់របស់សហរដ្ឋអាមេរិកប៉ុន្តែក្រោយពីពេលមានច្បាប់កំណែទម្រង់ Intelligence Reform and Terrorism Prevention Act នៅក្នុងឆ្នាំ2004ក៏មានការតែងតាំងជាលើកដំបូងនៃនាយកស៊ើបការសម្ងាត់ជាតិដែលហៅថា Director of National Intelligence ឬក៏ DNI ចាប់តាំងពីពេលដែលមាន DNI នេះមកនាយក CIA បានដកខ្លួនទៅបម្រើជាប្រមុខទីប្រឹក្សាផ្នែកចារកម្មដែលនៅក្បែរប្រធានាធិបតីអាមេរិកហើយជារឿយៗគាត់គឺជាមនុស្សចំណិតរបស់ប្រធានាធិបតីមាននាយករបស់ CIA មួយចំនួនធ្លាប់បានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការផ្ដល់កំណែទម្រង់គោលនយោបាយការបរទេសរបស់អាមេរិកដូចជាលោក Allen W. Dulles កំឡុងរដ្ឋបាលរបស់ប្រធានាធិបតី Dwight Eisenhower នៅក្នុងឆ្នាំ1953ដល់61ហើយនិងលោក William Casey នៅក្នុងអំឡុងពេលនៃរដ្ឋបាលរបស់លោក Ronald Reagan នៅក្នុងឆ្នាំ1981ដល់ឆ្នាំ1989បើយើងងាកមកមើលអំពីសកម្មភាពរបស់ទីភ្នាក់ងារចារកម្ម CIA វិញ CIA គឺជាអ្នកប្រមូលនិងវិភាគព័ត៌មានដែលតួនាទីនេះមានសារៈសំខាន់ជាខ្លាំងសម្រាប់ការចរចាសន្ធិសញ្ញាគ្រប់គ្រងសភាវុធរវាងសហរដ្ឋអាមេរិកហើយនិងសហភាពសូវៀតកាលពីសម័យសង្គ្រាមត្រជាក់និងសម្រាប់ការកំណត់យុទ្ធសាស្ត្ររបស់អាមេរិកអំឡុងវិបត្តិមីស៊ីលគុយបាឆ្នាំ1962ហើយនៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ1970និងទសវត្សរ៍ឆ្នាំ1980ក្រុមចារជន CIA ដែលបង្កប់ខ្លួននៅក្នុងជួរយោធានិងទីភ្នាក់ងារ KGB របស់សូវៀតបានផ្ដល់ព័ត៌មានជាច្រើនអំពីទីតាំងយោធានិងឧស្សាហកម្មរបស់សូវៀតហើយអំឡុងសម័យសង្គ្រាមត្រជាក់ប្រតិបត្តិការបច្ចេកទេសរបស់ CIA រួមមានទាំងការបង្កប់ឧបករណ៍ស្ដាប់សំឡេងនៅតាមខ្សែបណ្ដាញទំនាក់ទំនងធំៗរបស់យោធាសូវៀតនៅឯអាល្លឺម៉ង់ខាងកើតនិងការអភិវឌ្ឍយន្តហោះឆ្លូបយកការប្រភេទ U2 និងផ្កាយរណបស៊ើបការដែលមានសមត្ថភាពផ្ដិតយករូបភាពបានល្អៗជាដើមហើយការឆ្លូបយកការពីលើអាកាសនិងទីអវកាសដោយយន្តហោះនិងផ្កាយរណបបានជួយឲ្យអាមេរិកដឹងមុនអំពីគម្រោងដាក់ពង្រាយមីស៊ីលរបស់សហភាពសូវៀតនៅគុយបានិងការអភិវឌ្ឍមីស៊ីលថ្មីៗនៅសហភាពសូវៀតនៅក្នុងចំណោមប្រតិបត្តិការជាច្រើនជាពិសេសប្រតិបត្តិការសម្ងាត់ដែលធ្វើឡើងដោយនាយកដ្ឋានប្រតិបត្តិការរបស់ CIA រួមមានការផ្ដួលរំលំនាយករដ្ឋមន្ត្រីអ៊ីរ៉ង់គឺលោក Mohammad Mossadegh និងការស្ដាររបបរាជានិយមអ៊ីរ៉ង់ Shah ឡើងវិញនៅក្នុងឆ្នាំ1953ការធ្វើរដ្ឋប្រហារយោធាផ្ដួលរំលំប្រធានាធិបតីឆ្វេងនិយមនៃប្រទេស Guatemala នៅតំបន់អាមេរិកកណ្ដាលគឺលោក Jacobo Arbenz ដែលជាប់ឆ្នោតដោយត្រឹមត្រូវតាមលទ្ធិប្រជាធិបតេយ្យនៅឆ្នាំ1954ហើយ CIA ក៏បានផ្ដល់ការជ្រោមជ្រែងផ្នែកហិរញ្ញវត្ថុដល់ក្រុមមន្ត្រីយោធាដែលមានផែនការក្បត់ប្រឆាំងរដ្ឋាភិបាលប្រធានាធិបតីឈីលីគឺលោក Salvador Allende មុនពេលដែលមានរដ្ឋប្រហារយោធាកើតឡើងនៅក្នុងឆ្នាំ1973ហើយបើយើងងាកទៅមើលនៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ1980 CIA ក៏បានផ្ដល់សភាវុធនិងការបង្វឹកដល់ក្រុមសកម្មប្រយុទ្ធ Mujahideen ដែលតតាំងជាមួយនឹងរដ្ឋាភិបាលកុម្មុយនីសអាហ្វហ្គានីស្ថានដែលមានសូវៀតជាក្នុងបង្អែករួមជាមួយនឹងការបង្កើតការផ្ដល់អាវុធនិងការបង្វឹកក្រុមចលនាឧទាម Contra ដើម្បីផ្ដួលរំលំរដ្ឋាភិបាល Sandinista នៅប្រទេស Nicaragua នៅតំបន់អាមេរិកកណ្ដាលហើយបើទោះបីជាប្រតិបត្តិការសម្ងាត់ជាច្រើនរបស់ CIA ទទួលបានជោគជ័យធំធេងក៏ដោយក៏ CIA ធ្លាប់បានជួបប្រទះនៅរឿងបរាជ័យមួយចំនួនផងដែរដូចជាប្រតិបត្តិការឈ្លានពានដែលបរាជ័យនៅច្រកសមុទ្រជ្រូកដោយក្រុមនិរទេសជនគុយបាដែលគាំទ្រដោយ CIA ប្រឆាំងទៅនឹងមេដឹកនាំគុយបាគឺលោក Fidel Castro បន្ថែមពីលើនោះមានការប្រមូលព័ត៌មានខុសអំឡុងយុទ្ធនាការទម្លាក់គ្រាប់បែករបស់អង្គការ NATO ទៅលើសហភាពយូហ្គោស្លាវីនៅក្នុងឆ្នាំ1999ដែលវាបានធ្វើឲ្យស្ថានទូតចិននៅទីក្រុង Belgrade រងការបំផ្លិចបំផ្លាញហើយ CIA ក៏ទទួលបរាជ័យយ៉ាងអាម៉ាស់ជាច្រើនលើកនៅក្នុងការព្យាយាមធ្វើឃាតលោក Fidel Castro ក្នុងអំឡុងទសវត្សរ៍ឆ្នាំ1960ដែរបើទោះបីជាមានផ្លែផ្កាច្រើននៅក្នុងប្រតិបត្តិការយ៉ាងណាក៏ដោយក៏ទីភ្នាក់ងារចារកម្ម CIA ទទួលរងនឹងការរិះគន់ជាច្រើនផងដែរដោយទីភ្នាក់ងារ CIA បានទទួលរងការរិះគន់ជុំវិញការធ្វើប្រតិបត្តិការសម្ងាត់ដែលអសិលធម៌ឬក៏ខុសច្បាប់តែម្ដងនៅក្រោមច្បាប់អន្តរជាតិដោយសារតែការរក្សាទំនាក់ទំនងជិតស្និទ្ធ
ជាមួយក្រុមរំលោភបំពានសិទ្ធិមនុស្សនិងក្រុមអក្រិតជនផ្សេងៗដោយសារតែការបរាជ័យនៅក្នុងការធានាការពារនៅប្រតិបត្តិការរបស់ខ្លួនហើយបើគិតចាប់តាំងពីឆ្នាំ2001មកមានការរិះគន់ច្រើនជុំវិញការចាប់ចម្រិតឬក៏ការធ្វើទរណកម្មនិងឃុំឃាំងជនបរទេសដោយខុសច្បាប់ជាដើមហើយបន្ថែមពីលើនោះជារឿយៗ CIA ត្រូវបានគេរិះគន់ថាជាទីភ្នាក់ងារចារកម្មមួយដែលធ្វើប្រតិបត្តិការសម្ងាត់ដោយគ្មានការអនុញ្ញាតពីរដ្ឋាភិបាលអាមេរិកប៉ុន្តែការពិតទៅការយល់ឃើញនេះគឺមិនត្រឹមត្រូវនោះទេពីព្រោះថារាល់ប្រតិបត្តិការសម្ងាត់ទាំងអស់របស់ CIA សុទ្ធតែត្រូវមានការអនុញ្ញាតជាផ្លូវការពីរដ្ឋាភិបាលអាមេរិកបន្ទាប់ពីទទួលបានការអនុញ្ញាតដោយក្រុមប្រឹក្សាសន្តិសុខជាតិគម្រោងនានារបស់ CIA ត្រូវបញ្ជូនទៅកាន់គណៈកម្មាធិការនៃព្រឹទ្ធសភានិងសភាតំណាងរាស្ត្រអាមេរិកដែលទទួលខុសត្រូវលើប្រតិបត្តិការរបស់ CIA រីឯបច្ចេកទេសនៃការធ្វើទរណកម្មដែល CIA ប្រើនៅលើជនសង្ស័យភេរវកម្មក៏ត្រូវបានរដ្ឋាភិបាលប្រកាសទទួលស្គាល់ថាស្របច្បាប់ផងដែរគួរជម្រាបផងដែរថាបើយើងគិតមកដល់ត្រឹមឆ្នាំ2026នេះទីភ្នាក់ងារចារកម្មអាមេរិក CIA មានអាយុកាលជាង70ឆ្នាំហើយបច្ចុប្បន្ននាយករបស់ទីភ្នាក់ងារមួយនេះគឺលោក John Ratcliffe ដែលលោក John Ratcliffe បានស្បត់ចូលកាន់តំណែងជាប្រធាន CIA នៅថ្ងៃទី23ខែមករាឆ្នាំ2025ដែលត្រូវបានតែងតាំងដោយលោកប្រធានាធិបតី Donald Trump សូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត